ចំណងសិក្សាមានចិត្តសិក្សាប្រាថ្នាចំណេះយូឆាប់គង់ចេះកុំធ្វេសបោះបង់រឿងរៀនរឿងសូត្រត្រូវមានចំណងបើមិនបោះបង់អ្នកគង់ជោគជ័យរៀនត្រឹមមួយម៉ោងតោងរកចេះដឹងរឿងរៀនប្រឡឹងត្រូវប្រឹងរាល់ថ្ងៃចំណេះជំនាញទាញយកមកច្នៃមិនមែនមួយថ្ងៃចេះអស់នោះទេ ត្រូវមានព្យាយាមទៀងទាអត់ធ្មត់ចិនដាមុះមុតគំនៅទំនេរលុតដំដាប់ឆ្លាក់ស្ម័គ្រខិតខំធ្វើត្រេះរិះងាករេហើយចាប់ស្រវាវិជ្ជារបៀបរៀនតាមរបៀបយល់ដឹងជ្រួតជ្រាបរបៀបសិក្សាប្រឹងប្រែងតស៊ូគិតគូរផ្ដាច់ញាឧបសគ្គយ៉ាងណាត្រូវតែជំនះកុំអស់សង្ឃឹមញញឹមឡើងវិញរឿងរ៉ាវទោះមិននឹងយើងត្រូវចេះលះ បញ្ហាហោហែត្រូវតែយកឈ្នះចិញ្ច្រាំប្រលះជំនះសិក្សាមានជីវិតហើយកុំឡោយទំនេរកុំឲ្យថ្ងៃខែកន្លងឥតការរៀនប្រាស់វេលាឲ្យមានខ្លឹមសារជំនះបញ្ហាប្រហាអវិជ្ជា